ទី1 Run War រាមាន់តែដៃខ្លះខ្លះមួយបងអត់ដែរស្គាល់ទេពេជ្រសម្បត្តិកាស្លាតាណាមកឥឡូវនេះតោះស្រាពីពេជ្រសម្បត្តិទៅលើស្លាតាំងប្រាក់ជើងឆ្វេងពីស្លាតាំងទៅលើពេជ្រសម្បត្តិក្របបីប្រៃស្នៃមានប្រឡាក់ឈាមតោះស្រាទុកទៀបក្រៅតិចលាក់លាក់ជ្រៅអាយយើយថាជើងមកមួយម៉ែដល់តែស្ដាប់ពេជ្រពីពេជ្រសម្បត្តិប្រាក់ជើងឆ្វេងបាច់ចេញពីស្លាតាំងចូលទៅខេងបត់ទៅមួយពីស្លាតាំងអាពុយសម្បត្តិណូបញ្ហាអត់បញ្ហាទេប្រាក់ជើងឆ្វេងទូលពីស្លាតាំងប្រាក់ជើងឆ្វេងទូលទៀតប្រាក់ទៅប្រាក់មកចូលទៅបដូកែអូសើតិចបាទរ៉ៃឆ្វេងស្រាចេញពីពុយសម្បត្តិគាត់ចាប់ដល់រ៉ៃតាមពេញពីពុយសម្បត្តិអ្នកដើរចូលវាធំទឹកពីពុយសម្បត្តិអាយកកណាប់តែឆ្វេងពីពុយសម្បត្តិបាទចង់បដូរមួយពុយសម្បត្តិខែស្ដាប់មួយស្រាដល់រ៉ៃឆ្វេងទៀតពីពុយសម្បត្តិដល់រ៉ៃឆ្វេងមួយទៀតពីពុយសម្បត្តិខែឆ្វេងសមវិញពីស្លាតាំងយោតាគៀអាយយអាយយស្គាល់នៅតែឆ្វេងតែឆ្វេងខៃតែឆ្វេងអាយយបោះជួយតបតាយយោតាគៀតែបោះតបតាយមកឆ្វេងទៅបោះសៃឆ្វេងអាចឆ្វេងអាចឆ្វេងទៅវិញពីស្លាតាន់តែមកមកជាកងណាដៃតែឆ្វេងអាយយមកគុំទៅហើយយោតាខៅស្ដាប់មកពេញពីបច្ចុប្បន្នញ៉ាដាចូលទៅពេញសម្បត្តិហើយជើងឆ្វេងទៅវាធំទាំងមួយពីរដល់ឆ្វេងពីបច្ចុប្បន្នកាយបបិពេញសម្បត្តិកាយបកបិពេញសម្បត្តិបោអូចលាក់សោមកឆាក៏លេខ្លួនបាក់ខៅឆ្វេងពីស្លាតាន់ស្រីពីស្លាតាន់មកវាធំទឹកខៅឆ្វេងសោបបិដូចជាបោកណ្ដាប់ដៃកន្លែងនេះមករត់ឆ្វេងធ្វើការឆ្វេងចាំចូលត្រាច់បាក់ទៀតវ៉ាមកមែនតើមកមែនតើអូចាំបាច់ទៅហើយយ៉ាងបាច់ទៅហើយបាទសូមព្រោះពេលជួយមើលឲ្យលឿនៗបាទសន្លប់ទីសន្លប់ធំមែនតើលោកស្រីនៅកញ្ញាជាទីមេត្រីសោមបងសាតតក្របីប្រៃស្នៃនេះប្រឡាឈាមពេជ្រសំបា